ានហើយអត់មកទីគេហ៎គាត់ថាតាមទៅដល់ស្ទះទៅហើយញ៉ាញ៉េអ្នកថតអត់ឆ្ងាញ់ទេហើយហើយតើអត់ឆ្ងាញ់ញ៉ាំមើលទៅអីមកបាទបាយធ្វើអីនៅផ្ទះហ្នឹងបានមិនទៅហើយមានញៀវបាទញ៉ាំញ៉ាំ